ចុះបាទថាពូជផឹកស៊ី អូអានេះចិត្តទៅដូចឯងហ៎ អូទិញសាច់ខ្លាំងបន្តទៅផ្លូវគេដល់ ដាផ្សារគេគេស្ដីឲ្យមេផ្សារមកងាប់ ថ្ងៃយើងដឹងបោកនឹងបងអូនមកអើយយូរ ណា មក គេមកទិញមកអញហើយ យូរមកចំខ្សែជាងអញ28ហ៎ លបងផ្លែយើ ធ្លាក់បាក់កកែឡើងទៅក្រោយវិញ លបង អើសុំទោសអញចាស់ជាងហ៎ បងអូនទិញត្រីអូន លួយ ហ៎ អើមួយនេះលួយ អងលក់ខ្លួន អើទិញផ្លែឈើថ្មីថ្មីហ៎ វាអរុលួយនោះ ហីអាឆ្លើយអូទិញអត់ វាតែទិញដងថ្ម ទួលក់អីលក់ត្រី សុំទៅនិយាយជាមួយអី ទៅទិញសាច់ខ្លែមសិន បងលលេលលើអញ្ចឹងហ៎ បើដាក់ទល់កង់ឲ្យស្រួលសិន ហើយកង់ឯមនុស្សអាណាទប់អាណានេះ អូយខ្លាចតែដួលកង់ទៀត ហើយ អញអញមកឆេត្រីនឹង ដល់កាយរស់ស៊ីក៏មិនឯងទាញចឹងគេតិចគេមានថ្លៃថ្នូររបស់គេកុំថោកទាបគេគេមិនទាត់ចុះហត់ទាញគេ កើតទេឯងអា ស្អីអី អើ ឯងខ្លាចទៅអី តាញ៉េ ឯងខ្លាចទៅអីខ្លាចទៅ រស់ស៊ី អី កុំមើលគេកុំឃើញអ្នកស្វឹងមើលគេវារ៉ាល់ហើយអាមួយនេះចោលចាញ់បាច់ឆែកពាត់ខាងទៀត អាឯងអាប៉ែហ្នឹង ហើយឯងមកទិញត្រីឬក៏ឯងមកមកដៀលអញ អរេកង់ចុះតណែមិនសមទាញអញទេអញទិញ តែឯងមិនទាញវាអត់ មានទាញផងអត់ដឹងអីហង បងប្អូនជួយមើលទេមិនមែនខ្ញុំស្រវឹងខ្ញុំពុតចង់ដួលលើប្រពន្ធគេទេប៉ុន្តែប្រពន្ធណែសានអញដួលក៏ល្អដែរ ណែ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  តែអូនអាយេស៊ូប នេះអូន ឥឡូវទោះអាទិញត្រីអត់ ត្រីអញว่าអញតិចតាមទៅនិយាយមកអញឆ្លឿអញបែងវើ អូយអើយដើរតត្រង់បដើត្រង់ត្រង់ផ្លូវដែរបីរកឲ្យអញទេ រឿងរ៉ាផងស៊ីកុំបរើកងរបស់អញអញប្រាប់ក៏អញទេមកទៅអញត្រូវចោតឲ្យមួយកុំឈួលលើ តើតើអញខុសអញសុំទោសុំទោសុំទោតាំងមើល តើចូលកដុំឆែប អូនអូនអូនបាច់ទិញរបស់បងទេអស់ហើយ ហើយលក់អី អស់ហើយ ហើយខូចឃើញមកកុំឈ្លឺហើយប្រាប់ហើយណែគេថាផឹកស៊ីកុំជំរុន អើ ហើយមិនវាយប្រពន្ធហើយវាយម៉ែក្មេកហើយពូជអញណាលឹកវាដេកអញវាយបងហើយ អើ ទៅក្មេកអញអញអញទាត់ដាច់ក្បាល កុំសូវ អស់ហើយ បាញ់លេងជាមួយបង ទៅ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 បាញ់លក់បាច់ដោអីជាមួយណាអញ ថៃមកគីឡូម៉ានថៃ អត់លក់